បងបងហ៎មកផឹកស្រា យកមកថើបងទី2ឆាប់នេះវាយចេញទៅវិញទៅទៅទៅលីពូរៀបចំអាហារជើញបងប្រុសយើងទៅអូយមានបាយហោស្អីទៅគាត់ទៅផឹកស្រាអន្តឯងនឹកថាអ្នកដែលរៀបអាហារនោះគឺជានរណាទីហ៎នរណាទៀវឆានទៀវឆានគឺស្រីរបស់លីពូដែលទៅដល់បាននោះលើថាស្រីនេះរូបរាងស្អាតណាស់មនុស្សប្រុសឲ្យតែជួបនាងគឺត្រូវជ្រក់វិញអស់លីពូឲ្យនាងទៅបម្រើតើគេរៀបក្បួនអីដាក់បងប្រុសបងប្រុសធ្វើសង្គ្រាមមួយជីវិតហើយចិត្តទុនទៀតបើសិនជាល្អណាស់អាចចូលម៉ាស៊ីនលីពូហ៊ានយកស្រីខ្លួនឯងស្រឡាញ់តាក់ទាញបងប្រុសយើងផងធ្វើចឹងមិនកើតទៅយើងត្រូវតែរកមធ្យោបាយនាំបងប្រុសមកវិញកុំឲ្យជាប់តាក់លីពូរកមធ្យោបាយស្អីទៅខ្ញុំមានចាក់វៀងវាលបៃតែម្ដងអូទី3អូទី3កុំឆេងឆាសោះ លោកមេតបសូមជើញ អរគុណអ្នកបង សេនតាចាប់ពីថ្ងៃនេះទៅយើងខ្លាចជាបងប្អូនហើយយើងមានក្រស្លាប់រស់ជាមួយនឹងគ្នាមកមកមកផឹកទៅមក អញ្ជើញ លីពូបងប្រុសយើងទៅដាក់ខ្ពង់ខ្ពស់ឯងហ៊ានហៅគាត់ថាប្អូនប្រុសផងអីឯងជាស្អីទៅអាទិសក3ត្រកូលអាតារាគ្រួទីងឈានតុងជ័រវាងអីគឺសិតតែត្រូវឯងសម្លាប់ចោលទាំងអស់ឥឡូវឯងធ្វើមកក្រាស់មកអែបអបបងប្រុសយើងទៀតធុយគួរឲ្យខ្មាស់អៀនមែន បងទី3ឯងឈប់និយាយភ្លាម លីពូឯងចាំស្ដាប់ឥឡូវយើងយល់ទៅមកហើយឯងឆាប់កាត់អាវុធរបស់ឯងបោប្រយុទ្ធ300ស្នៀតជាមួយនឹងយើងមក ឯងឆាប់ទៅវិញភ្លាម ហឺលីពូឯងចាំស្ដាប់យើងរងចាំឯងនៅខាងក្រៅ លោកមេតាកុំ លោកបងហ្វុងសៀនអ្នកបងឲ្យខ្ញុំសុំទោសបងទី3របស់ខ្ញុំមិនសូវមានការចេះដឹងហើយគ្មានសិលធម៌ខ្ញុំសុំទោសអ្នកទាំងពីរជំនួសគេទៅចុះ ការពិតលោកមេតបកុំខ្វល់អីពួកខ្ញុំបានដឹងហើយថាបងប្អូនលាវគុនចាងគឺជាអ្នកក្លាហានណាស់ សិនតែជុំនិយាយទៅទោះជាលីពូខ្ញុំល្ងងប៉ុណ្ណាក៏យល់ការដែរខ្ញុំមិនអាចនៅស៊ីជើតទៅទៀតនេះទេខ្ញុំត្រូវតែទៅ លោកបងហ្វុងសៀនចង់ទៅណា